ជម្រាបសួរអ្នកនរគ្នាសូមស្វាគមន៍មកកាន់វីដេអូរបស់សាឡាលិតលឿន French នៅក្នុងវីដេអូនេះដែរយើងនឹងមកសិក្សាអំពីការរៀនពាក្យមួយចំនួនពាក់ព័ន្ធអំពីស្លាកសញ្ញាចរាចរណ៍ក៏ដូចជាស្លាកសញ្ញាបង្ហាញព័ត៌មានអញ្ចឹងចំពោះផ្លាកសញ្ញាចរាចរណ៍ផ្លូវគោកគឺជាភាសាបារាំងយើងថា Les panneaux de signalisation routière Les panneaux de signalisation routière ចម្ពោះផ្លាក់សញ្ញាហាមគាត់ឬមួយក៏ហាមចូលមានន័យថាទិសដៅហ្នឹងគឺយើងមិនអាចចូលបានអញ្ចឹងគឺយើងប្រាប់ពាក្យថា S'ang interdit S'ang interdit ចំណែកអែផ្លាក់សញ្ញាហាមឈប់ហាមគាត់មិនអោយឈប់អញ្ចឹងគឺជាភាសាបារាំងយើងថា stationnement interdit stationnement interdit ហាមបត់ឆ្វេង Angte de tourner à gauche interdiction de tourner à gauche មានលេខយងឃើញផ្លាកសញ្ញាមួយហ្នឹងគឺយើងហាមគាត់ឲ្យយើងបត់ទៅខាងខាងឆ្វេងទេចំណែកឯមួយទៀតគឺជាផ្លាកសញ្ញាហាមបត់ទៅខាងស្ដាំចឹងជាភាសាបារាំងគឺយើងថា interdiction de tourner à droite interdiction de tourner à droite ចំណែកឯផ្លាកសញ្ញាមួយទៀតគឺជាប្រភេទផ្លាកសញ្ញាដែលហាមបត់ទៅថយក្រោយ អញ្ចឹងមានន័យថានៅពេលដែលយើងកំពុងតែជិះនៅលើផ្លូវអញ្ចឹងយើងហាមដាក់ខាតឲ្យបត់ទៅខាងក្រោយវិញទេត្រឡប់ទៅខាងក្រោយទេយើងត្រូវតែបន្តលំហូរទៅដល់ទិសដៅមួយដែលគេអាចឲ្យយើងបត់ទៅខាងក្រោយបានអញ្ចឹងជាភាសាបារាំងគឺយើងថា interdiction de faire demi-tour interdiction de faire demi-tour ចំពោះផ្លាកសញ្ញាហាមអ្នកថ្មើរជើងឆ្លងកាត់អញ្ចឹងមានន័យថាផ្លាកសញ្ញាហ្នឹងគឺ អាចឲ្យអ្នកដែលគាត់ដើរថ្មើរជើងនោះឆ្លងកាត់ទេត្រង់ចំណុចហ្នឹងអញ្ចឹងគឺជាវិស័យបារាំងយើងថា accès interdit objetong accès interdit objetong ហាមស៊ីផ្លេបាទអញ្ចឹងឧទាហរណ៍ដូចយើងទៅដល់កលែងជិតមន្ទីរពេទ្យឬមួយក៏នៅតាមកលែងដូចជាសាលារៀនអីចឹងអ្នកទាំងអស់គ្នាតែយើងឃើញផ្លាក់សញ្ញារូបហាមគាត់មិនអោយស៊ីផ្លេបាទអញ្ចឹងជាវិស័យបារាំងយើងថា signo sonora interdit signo sonora interdit bon thoy lebuen a rallongtisseur a rallongtisseur phleu kaong te sdam chung ជិះប្រភេទផ្លូវដែលពេលខ្លះយើងជិះទៅយើងឃើញផ្លូវនេះវាកោងខាងមកខាងស្ដាំអញ្ចឹងអញ្ចឹងជាភាសាបារាំងគឺយើងថា weage à droite weage à droite ចំណែកឯផ្លូវកងទៅខាងឆ្វេងគឺយើងថា virage à gauche virage à gauche ចំណែកឯផ្លូវខ្វែងជឹងនៅពេលដែលយើងជីកទៅអ្នកទាំងគ្នាតែឃើញអានោះផ្លូវខ្វែងអញ្ចឹងផ្លូវខ្វែងគឺយើងថា intersection en croix intersection en croix អញ្ចឹងគឺផ្លូវខ្វែងបាទ ចំណែកឯផ្លូវទឹករលោកអញ្ចឹងក្នុងនៃផ្លូវទឹករលោកនេះអញ្ចឹងឧទាហរណ៍អ្នកទាំងអស់គ្នាជីកទៅតាមផ្លូវយ៉ាងទៅយើងឃើញមានទួលទួលមួយទួលពីរអីយ៉ាងទៅយើងអត់ប្រាកដអាចថាវាលោតអីយ៉ាងហ្នឹងណាត្រង់ហ្នឹងដូចឧទាហរណ៍នៅតាមពេទ្យមន្ទីរពេទ្យឬមួយក៏ពេលខ្លះនៅជិតសាលារៀនអ្នកទាំងអស់គ្នាជួយយើងឃើញថាទួលទួលនៅលើផ្លូវអញ្ចឹងណាអាហ្នឹងគឺគេហៅថាផ្លូវទឹករលោកអញ្ចឹងភាសាបារាំងជឹងគេថាកាស៊ីកាស៊ីអូដូដានណា ក اسي ឧដោដានម្ល៉េះភាសាបារាំងភាច័នគឺគេជួចចិត្តប្រោតដូដានដូដានអាហ្នឹងឯណាបាទចំណេចអែផ្លូវវៀងផ្លូវវៀងគឺគេថាដេទួដេទួណាផ្លូវវៀងឧទាហរណ៍ថាផ្លូវដែលគេកំពុងតែធ្វើច្រាចធ្វើជួសជុលជួសអីចឹងទៅគេមានផ្លូវវៀងអញ្ចឹងគេតែងតែឃើញផ្លាកដែលគេដាក់ថាដេទួបាទចំណេចអែផ្លូវជុលនោះគេច្រកជុលអាហ្នឹងយើងអាចប្រើពាក្យអង់ថេ អន្ត្រេបាទចើងឧទាហរណ៍យើងទៅទស្សនាកន្លែងណាមួយអញ្ចឹងទៅគេដាក់ប៉ាណូច្រកចូលអីយ៉ាងចឹងទៅអាហ្នឹងគឺយើងអាចប្រើប្រាស់ពាក្យអង់ថេចំណែកឯផ្លូវចេញបាទចូលមានកន្លែងទស្សនារំលីឋានមួយចំនួនអញ្ចឹងគឺគេមានផ្លូវឯកទេសចូលផ្សេងចេញផ្សេងអញ្ចឹងផ្លូវចេញយើងអាចនិយាយថាសុកទីសុកទីផ្លាកសញ្ញាមួយទៀតដែលអ្នកទាំងអស់គ្នាតែងឃើញដូចនៅផ្លូវខ្មែរយើងវង្គ្គហោមកចឹងទៅគេដាក់ពាក្យ stop បាទ ចំណាំមានថាឈប់អានឹងគឺឈប់កតាបកិច្ចដល់កន្លែងហ្នឹងត្រូវឈប់អីចឹងណាហ្នឹងអញ្ចឹងគេថា a tête à l'intersection a tête à l'intersection រង្វង់មូលរងពងរងពងរង្វង់មូលបាទចំណែកអាការធានអញ្ចឹងមានន័យថានៅពេលដែលយើងជិះទៅយើងឃើញមានការរឋាននៅកម្ពុជាគេធ្វើផ្លូវគេជួសជុលផ្លូវឬមួយក៏គេធ្វើអីមួយអញ្ចឹងអ្នកទាំងអស់គ្នាអញ្ចឹងគេមានបាយមួយប៉ាណូមួយ ដែលគេថា샹ជី샹ជីចឹងកាលណាយើងឃើញផ្លាកសញ្ញាហ្នឹងមានន័យថានៅក្នុងមុខហ្នឹងគឺមានការដ្ឋាននៅហ្នឹងណាបាទចំណែកឯមួយទៀតគឺផ្លាកសញ្ញាសំគាល់ភ្លើងសញ្ញាចរាចរណ៍ចឹងមានន័យថានៅខាងមុខនឹងអាចមានភ្លើងសញ្ញាចរាចរណ៍ចឹងតែខ្មែរយើងថាភ្លើងស្ទប់ភ្លើងស្ទប់ណាអញ្ចឹងយើងអាចថា Annonce the feu tricolore Annonce the feu tricolore អាចារ្យនឹងគឺផ្លាកសញ្ញាដែលគេសម្រាប់សំគាល់ថាមានភ្លើង stop នៅខាងមុខណាបាទចំណុចទី1ទៀតគឺជាប្រភេទផ្លាកសញ្ញាដែលសម្រាប់សត្វពីហ ನ ៈឆ្លងកាត់អញ្ចឹងសត្វពីហ ನ ៈឆ្លងកាត់នឹងគឺអឺសត្វពីហ ನ ៈនឹងគឺសំដៅទៅលើសត្វស្រុកណាទាំងឯងនេះគោក្បបីអញ្ចឹងណាអញ្ចឹងគឺយើងតែងឃើញផ្លាកសញ្ញានោះជាភាសាបារាំងយើងថា passage d'animaux domestiques passage d'animaux domestiques បាទអញ្ចឹងដោយ passage កားឆ្លងកាត់អញ្ចឹងណាណាម៉ូដូមីស្ទិកអាហ្នឹងគឺយើងអាចថាសัตว์ស្រុកសัตว์ក្នុងស្រុកណាបាទអញ្ចឹងចំណែកមួយទៀតគឺជាប្រភេទផ្លាកសញ្ញាសម្រាប់សត្វប្រេយឆ្លងកាត់អញ្ចឹងឧទាហរណ៍តែយើងទៅនឹងបੰត្រប្រេយភ្នំអីអញ្ចឹងទៅយើងជីកដូចជាទៅនឹងបੰត្រនោះជាតិឬមួយក៏ទៅនឹងបੰត្ររតនគិរីមូលគិរីយើងឧទាហរណ៍ហ្នឹងដល់ពេលដែលយើងជីកទៅយើងឃើញផ្លាកសញ្ញាដែលមានសត្វប្រេយឆ្លងកាត់អញ្ចឹងជាភាសាបារាំងយើងថា passage danimo sauvage passage danimo sauvage បាទចំណែកឯកន្លែងដែលមានកូម៉ាឆ្លងកាត់ណាបាទអញ្ចឹងមានតែកន្លែងហ្នឹងគឺមានកូម៉ាគ្នាៗឆ្លងកាត់ដូចជាឡើងសាលារៀនអ៊ីចឹងទៅដល់ម៉ោងសិស្សចេញអ៊ីចឹងមិនសបុរក្មេងៗឆ្លងទៅឆ្លងមកអីអ៊ីចឹងណាអញ្ចឹងគឺគេប្រើពាក្យផ្លាកសញ្ញាដែលមានពាក្យថា endroit fréquenté pour les enfants endroit fréquenté pour les enfants ចំណែកឯមួយទៀតគឺជាប្រភេទផ្លាក់សញ្ញាដែលមានរົດភ្លើងឆ្លងកាត់បាទតែនៅក្នុងនេះគឺយើងមានន័យថារົດភ្លើងឆ្លងកាត់មានតែអត់មានរបាំងទេគេមានដាក់រូនាំងដាក់អីខាំងមិនឲ្យយើងនឹងទៅមុខបានទេផ្លូវហ្នឹងណាបាទអញ្ចឹងមានន័យថាគេអាចប្រាស់ប្រាពី passage à niveau sans barrière នេះ de mi barrière passage à niveau sans barrière ni demi barrière អញ្ចឹងមាននិយាយថាផ្លូវដឹករថភ្លើងឆ្លងកាត់បាទចុងដូចយើងតាំងឃើញនេះអ្នកទាំងអស់គ្នាផ្លូវរថភ្លើងមួយចំនួនដែលជីកកាត់តាមផ្លូវជាតិអញ្ចឹងគឺយើងអត់មានរនាំងបាំងមកឲ្យយើងជីកកាត់ទៅបានទេមិនមែនមាននិយាយថាផ្លូវហ្នឹងសម្រាប់ទៅរថភ្លើងឆ្លងកាត់បានទេអញ្ចឹងនៅពេលដែលមានរថភ្លើងឆ្លងកាត់បາງគេដាក់រនាំងបាទបើអត់ទេអាហ្នឹងយើងអាចនៅធ្វើចរាចរណ៍ធម្មតាអញ្ចឹងណាចំណែកអាកលែងចត់យានយន្ត កន្លែងចតយានជំនិះយើងតែងឃើញពាក្យដូចដាក់សពពេអញ្ចឹងគឺមកវិပြព াকিং packing អាហ្នឹងណាបាទចឹងអង់គ្លេសយើងអាចថា packing អាហ្នឹងតែបារាំងយើងអានថា packing អាហ្នឹងណាបាទអញ្ចឹងកន្លែងសម្រាប់អ្នកថ្មជើងឆ្លងកាត់យើងឧទាហរណ៍តកន្លែងហ្នឹងមានស្រាប់អ្នកដែលដើរឆ្លងកាត់ដូចអញ្ចឹងណាចឹងយើងឃើញប្លាក់សញ្ញាគេដាក់ថា passage pour pieton passage pour pieton បាទ ហ <h linguistic problem> ើយក៏មានប្រភេទផ្លាកសញ្ញាមួយចំនួនទៀតនៅពេលដែលអ្នកទាំងអស់គ្នាជីកតាមផ្លូវអីចឹងទៅគឺគេហៅថាប្រភេទផ្លាកសញ្ញាសម្រាប់អឺសង្កលពិព័រមមានសម្រាប់ផ្ដល់ព័ត៌មានអីចឹងអ្នកទាំងអស់គ្នាខ្ញុំឧទាហរណ៍តែជំរំទីពេទ្យអីចឹងគេមានប ਾਕ ផ្លាកសញ្ញាមួយដាក់អសអីចឹងដែលគេថា Hospital Hospital ចំណងមានន័យថាប្រហែលជាខ្ទង់ប្រមាណ100ម៉ែត្រទៀតអីចឹងទៅយើងដល់មានមន្ទិពេទ្យដល់ហ្នឹងបាទចឹងមួយទៀតគឺស្ថានីយ៍ចាក់ប្រេងស្ថានីយ៍ប្រេងឥន្ធនៈហ្នឹង គឺ station service station service ដល់ពេលកន្លែងដែលមានភោជនីយដ្ឋានសម្រាប់យើងញ៉ាំអីអញ្ចឹងគឺគេប្រើពាក្យ restauration a restauration បាទហើយគេអាចប្រើពាក្យ restaurant ក៏បានដែរអ្នកទាំងគ្នាហ្នឹងណាបាទចំណែកឯអឺមានសន្តានការឬក៏ផ្ទះសํานាក់អីគឺគេអាចប្រើពាក្យ hotel hotel អ៊ីចឹង <st> ខ <wireless> ្ញ <tries> <tr <Luis> ុំដ <t> ាក <hat> ់ក្នុងវងគចកខ្ញុំគឺខ្ញុំដាក់ថា les hébergement les hébergements ក៏យើងមានន័យថាប្រភេទជាលំនៅឋានប្រភេទកន្លែងស្នាក់នៅអ៊ីចឹងអ្នកនរគ្នាបាទអឺមួយទៀតគឺកន្លែងផ្តល់ព័ត៌មានទេសចរកន្លែងផ្តល់ព័ត៌មានទេសចរគឺយើងអាចប្រើពាក្យថា information relative au service ou activité touristique information relative au service ou activité touristique ជាហ្នឹងគឺជាកលែង office test jo អញ្ចឹងហើយដល់ពួកនេះទៅពេលដែលយើងអឺទៅដើរលេងកលែងណាអីចឹងទៅយើងតែងតែឃើញកលែងគេដាក់ថាកលែងបដិបរមីនអញ្ចឹងយើងអាចទៅសួរបដិបរមីនគេនៅក្នុងបានតេតុងមួយការដើរលេងអញ្ចឹងណាដែលជទុះទៅគឺគេប្រើសអ៊ីរូបតំណាងអញ្ចឹងមួយទៀតគឺប្រលៀនយន្តហោះប្រលៀនយន្តហោះគឺយើងថា a e kho pok a e kho pok ជាហ្នឹងគឺជាផ្លាក់សញ្ញាធរនៅក្នុងមុខហ្នឹងគឺប្រលៀនយន្តហោះហើយហ្នឹងណា អញ្ចឹងចំពោះពាក្យដែលពាក់ព័ន្ធជាមួយនឹងផ្លាកសញ្ញាចរាចរណ៍ក៏ដូចជាបាយស្លាកដែលបង្ហាញអំពីព័ត៌មានបាទមួយចំនួនដែលខ្ញុំបានបង្ហាញក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងអញ្ចឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចយោគប្រភេទពាក្យទាំងអស់នោះទៅប្រើប្រាស់បាទអញ្ចឹងក្នុងប្រភេទពាក្យទាំងអស់នោះគឺខ្ញុំអត់មានដាក់អាក់ទិកលើឡាននៅពីមុខទេដោយសារអីដោយសារតែភារចារនៅក្នុងការប្រើប្រាស់បាណូបាទប្រើប្រាស់ស្លាកផ្លាកស្លាកសញ្ញាជាវិសាសាបរិង្គគឺគេអត់ដាក់ ប <oticality> ្រភេទអាក់ទិកនៅវិមុកទេហ្នឹងណាអញ្ចឹងគេក្រុមទៅសេប៉ាក <estrogen> <IS> ਿੰង <screams> បាទគេក <væ> ្រុមទៅសេអឺស្ត ೇಷ នសេវីសអូថែលអីចឹងទៅគេមានប្រើអាក់ទិកទេអញ្ចឹងបាទខ្ញុំនៅក្នុងវីដេអូនេះគឺខ្ញុំមានដាក់អាក់ទិកទេហ្នឹងណាបាទអញ្ចឹងចំពោះវីដេអូផ្សេងៗទៀតដែលពាក់ព័ន្ធជាមួយនឹងការសិស្សសាពាក គ្រូជួយពាក់ក ող ក្នុងភាសាបារាំងការសន្ទនាអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលទៅក្នុង YouTube channel របស់ Sala Let Learn French ដោយដាក់ពាក្យ subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីទៀងទាត់អំពីការសិក្សាភាសាបារាំងអរគុណយុវកាចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានទស្សនាវីដេអូរបស់ខ្ញុំ Maxie beaucoup au revoir